សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងចែករំលែកអំពីវិធីធ្វើទឹកផាសិនសូដាកឡុកសម្រាប់កាលលេខ22ដែលមានរសជាតិឆ្ងាញ់ចាប់មាត់ដូច្នេះគ្រឿងផ្សំរបស់យើងមានដូចជាផ្លែផាសិនស្រស់ដែលទិញមកពីផ្សារ1គីឡូដូចជា14,000នេះបងប្អូនជាមួយនឹងទឹកផាសិនដបម៉ាឌីងហ្វុងជាមួយនឹងទឹកស្ករនិងសូដាចំពោះសូដា5ម៉ាណាក៏បានដែរណាបងប្អូនចំពោះមីនុយនេះដែរគឺយើងត្រូវប្រើលាយជាមួយផ្លែផាសិនមួយទឹកផាសិនអញ្ចឹងទៅរសជាតិរបស់វាកាន់តែឆ្ងាញ់បើយើងប្រើមុខណាមួយអត់មួយណាមួយវាឆ្ងាញ់ដែរតែវាអត់ឆ្ងាញ់ដូចយើងមិចចូលគ្នាទាំងពីរអញ្ចឹងណាបងប្អូនឥឡូវនេះយើងក៏ចិតផ្លែផាសិនរបស់យើងពុះជា2ដើម្បីយើងជ្រៀលវាបងប្អូនយើងយកកាយក្រិតមួយមកសម្រាប់ការលេខ22គឺយើងប្រើផ្លែផាសិនហ្នឹងចំនួន50 ml គឺយើងឆ្កឹះវាវល់វាឲ្យដល់លេខ50មកបងប្អូន50 ml ហ្នឹងសិនយើងគិតជាផ្លែប្រហែល2ផ្លែផាសិនធំធំមកបងប្អូនសម្រាប់កាយលេខ22បន្ទាប់ពីយើងឆ្កឹះក្រាប់ផាសិនមួយសាច់នឹងបានចំនួន50រួចហើយយើងក៏យកកែវស្អាតមួយមកជាមួយនឹងកន្ត្រងដើម្បីយើងត្រងយកក្រាប់ផាសិននឹងចេញយើងអត់ដាក់ទាំងក្រាប់ទេយើងយកតែទឹកផាសិននឹងឯងបងប្អូនយើងក៏យកឡាព្រាជ្រុំវាដើម្បីវាស្រក់ទឹកផាសិនអស់ទៅហើយយើងក៏លើកក្រាប់របស់វាចេញទៅបន្ទាប់មកទៀតយើងក៏ប្រើជាមួយនឹងទឹកផាសិនម៉ាឌីងហ្វុង10នឹងចំនួន30បន្ថែមទៀតសម្រាប់កាលលេខ22បងប្អូនចាក់ដល់លេខ30នឹងមករួចហើយយើងអាចប្រើស្ករសក៏បានឬក៏ទឹកស្ករក៏បានប៉ុន្តែយើងប្រើទឹកស្ករគឺវាចូលជាតិឆ្ងាញ់ជាងហ៎បងប្អូនឥឡូវនេះយើងក៏ប្រើទឹកស្ករចំនួន40 ml ដោយសារតែទឹកផាសិន10នោះវាមានរសជាតិផ្អែមណាស់ហើយអញ្ចឹងទឹកស្ករ40 ml ទៀតទៅគឺថាផ្អែមល្មមហើយសម្រាប់រូបមន្តកឡុកហើយយើងក៏បន្ថែមមួយសូដាចំនួន100 ml គឺ2កែវក្រិតថ្មនឹងរួចហើយយើងក៏កូរល្បាយទាំងនោះឲ្យវាចូលគ្នាល្អបន្តមកទៀតយើងក៏យកម៉ាស៊ីនកឡុករបស់យើងមកដោយយើងដួសជាមួយនឹងទឹកកកមួយកែវលេខ22ឲ្យពេញអាកំប៉ុងណាបងប្អូនបន្ទាប់ពីយើងចាក់ទឹកកកចូលទៅក្នុងម៉ាស៊ីនកឡុករបស់យើងរួចហើយយើងក៏ចាក់ជាមួយនឹងល្បាយផាសិនរបស់យើងចូលទៅរួចហើយយើងក៏ចាប់ផ្ដើមកឡុកវាឲ្យម៉ត់បន្ទាប់ពីយើងកឡុកវាម៉ត់ល្អហើយយើងក៏ដួសវាដាក់ចូលទៅក្នុងកែវលេខ22គឺយើងចាក់វាបន្តិចម្ដងបន្តិចម្ដងអញ្ចឹងមកឥឡូវនេះផាសិនសូដាក្រឡុកសម្រាប់កែវលេខ22របស់យើងគឺថាបានរួចរាល់ហើយបងប្អូនចំពោះរសជាតិវិញគឺថាធានាឲ្យគឺដឹងតែឆ្ងាញ់បងប្អូនអាចសាកល្បងធ្វើបានជាចុងក្រោយសូមបងប្អូនជួយចុច Like Page ឬក៏ជួយ Subscribe Channel YouTube អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតបើសិនជាបងប្អូនចង់បានគ្រឿងផ្សំកាហ្វេគ្រឿងផ្សំតែគុជឬក៏សម្ភារៈអីផ្សេងៗទៀតអាចតាក់ទងបានខាង Page ដែលខ្ញុំបានដាក់នេះអរគុណចំពោះបងប្អូនទាំងអស់គ្នា